អញពងអង្គុយលក់បន្លែនេះអញខ្ពើមនិយាយមែនយក office មកនិយាយជាមួយអញអញមាន office ណាអញ live ក្នុងបន្ទប់ទឹកតើប្រគុណសាធារណៈទេនេះអួតតាអួតអាអួតតមកមកស្អីគេមកមកសាច់រឿងស៊ីបាន50 60ម៉ឺនដុល្លារងាប់ពតថោថតកន់មួយរឿងឯណាចំណេញ50 60ម៉ឺនដុល្លារឯងកុំលុបឡាយនោះណាថតកន់មួយរឿងចំណេញពីខ្មែរ50 60ម៉ឺនដុល្លារហើយចូលបងប្អូនសាកសម័យទៅបើអីសេងយកបានប្រហែលទៅអត់មានចេញតិនតន័យអីមកត្រឹមត្រូវហងចង់អញហិលអីហ៎គ្រាន់តែចេញប៉ុណ្ណឹងពលានកតុយតែប៉ុណ្ណឹងអ្នកទាំងអស់គ្នាដឹងបាត់ហើយសន្តានទុកចិត្តទៀតទៅណាហើយមើលទៅអ្នកល្បីល្បីអីសេងសេងបងបងដែរអឺអឺជាអុកញ៉ាជាជំទាវដែលគេមាន credit គេបើកស្តង់បើកអីត្រឹមត្រូវគេទទួលជំនួយទទួលអីត្រឹមត្រូវណាគេសិតតែកម្ពូលស្ដាច់លុយហើយអត់ហ៊ានយកទៅជូនគេទេតែជូនណាទុកចិត្ត idol បាញ់លុយម្ដង1000 2000 3000ម្នាក់មួយរៀលពីររៀលរៃឯងពេញហ្នឹងគៀសគ្នាតាមហ្នឹងអឺដល់ពេលហើយណាបងតិនតន័យចេញបងវាអត់កើតអញប្រាប់ឯងណា1លានដុល្លារបើទិញជាស្បៀងជាចំណីអាហារអញប្រាប់20កុងតឺន័រមិនទាន់អស់ហ៎ហើយមិនក៏ពេលមានបញ្ហាសង្គ្រាមអីអីខ្ញុំមិននេះពេលខ្លះចង់និយាយខ្ញុំវាអត់ច្បាស់ទេពេលជំនាន់ហ្នឹងខ្ញុំវាអត់ដឹងអត់មានអីទេចឹងហើយអ្នកណាដែលខ្ញុំទុកចិត្តគឺខ្ញុំដឹកទៅអ្នកហ្នឹងបជាអាបើខ្ញុំអត់ទុកចិត្តខ្ញុំដឹកទៅខ្លួនឯងខ្ញុំទិញដឹកទៅខ្លួនឯងតែអ្នកដែលខ្ញុំទុកចិត្តគឺខ្ញុំដឹកទៅកន្លែងគាត់ហ្មងស្មើនឹងខ្ញុំទុកចិត្តគាត់ឲ្យគោរពស្រឡាញ់គាត់ជា idol របស់ខ្ញុំហើយបានខ្ញុំដឹកស្បៀងទៅហ្នឹងយល់អារម្មណ៍ខ្ញុំហ៎ខ្ញុំមើលមនុស្សរបៀបអញ្ចឹងខ្ញុំដឹកទៅកន្លែងណាគឺកន្លែងហ្នឹងហើយដែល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 ជាកន្លែងដែលខ្ញុំទុកចិត្តនឹងកក់ក្ដៅ។